ក្រៅស្រុកនិងប្រទេសប្រជាធិបតេយ្យមួយចំនួនជំរុញរដ្ឋាភិបាលអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានពេញលេញអង្គការសិទ្ធិមនុស្សអន្តរជាតិថ្កោលទោសការប្រើហិង្សាលើស្ត្រីតវ៉ាថ្ងៃសុក្រពីសំណាក់ក្រុមសន្តិសុខរាជធានីភ្នំពេញពលរដ្ឋស្រុកស្រែអំបិលស្នើសុំអាជ្ញាធរខេត្តកោះកុងពន្យារដោះស្រាយវិវាទដីធ្លីជាមួយក្រុមហ៊ុនហេងហុយអភិវឌ្ឍកម្ពុជាមានការហោះហើរត្រង់ពីម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងហ្វីលីពីននៅចុងខែតុលានេះរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចា៎ជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពឺស្ដាជាក្រុមអង្គការសង្គមស៊ីវិលនិងតំណាងប្រទេសហត្ថលេខីមួយចំនួនលើកឡើងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅតែមានសុពលភាពនិងជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនគោរពនិងអនុវត្តតាមស្មារតីនៃកិច្ចព្រមព្រៀងជាអន្តរជាតិមួយនេះឲ្យបានត្រឹមត្រូវការជំរុញបែបនេះធ្វើឡើងនៅក្នុងឱកាសដែលក្រុមអង្គការសង្គមស៊ីវិលជិត30ស្ថាប័នរួមគ្នាប្រារព្ធខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាដោយមានការចូលរួមពីតំណាងស្ថានទូតនៃប្រទេសហត្ថលេខីចំនួន4ផងដែរភិក្ខីរដ្ឋាភិបាលក៏ប្រារព្ធខួប30ឆ្នាំនេះត្រង់ត្រីធំផងដែរប៉ុន្តែលើកសរសើរពីសមិទ្ធផលនិងនយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនច្រើនជាងឲ្យតម្លៃលើកិច្ចព្រមព្រៀងមួយនេះក្រុមអង្គការសង្គមស៊ីវិលនិងតំណាងប្រទេសហត្ថលេខីចំនួន4រួមមានសហរដ្ឋអាមេរិកបារាំងអង់គ្លេសនិងជប៉ុននៅតែឲ្យតម្លៃនឹងទៀមទាត់រដ្ឋាភិបាលអនុវត្តឲ្យបានពេញលេញនៅកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រមួយនេះជាឫសគល់នាំឲ្យកម្ពុជាមានសន្តិភាពលទ្ធិប្រជាធិបតេយ្យការផ្សះផ្សាជាតិនិងការរីកចម្រើនឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក Patrick Murphy ថ្លែងសារជាវីដេអូថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះបានជួយប្រែក្លាយកម្ពុជាពីប្រទេសដែលដាច់ដោចដោយសារសង្គ្រាមទៅជាប្រទេសដែលមានដំណើរការអភិវឌ្ឍល្អចាក់គ្រឹះសន្តិភាពនិងស្ថិរភាពមកដល់សព្វថ្ងៃនេះលោកបន្តថាខួប30ឆ្នាំនេះគឺជាឱកាសមួយសម្រាប់អបអរសមិទ្ធផលទាំងនោះនិងជាឱកាសសម្រាប់ធ្វើការឆ្លុះបញ្ចាំងលើចំណុចខ្វះខាតផងដែរលោកបន្ថែមទៀតថាកិច្ចព្រមព្រៀងនេះបាននាំកម្ពុជាឲ្យទៅបង្កើតរដ្ឋធម្មនុញ្ញមួយតែសក្តីប្រាថ្នាជាច្រើនរបស់ប្រជាជនកម្ពុជានៅតែមិនទាន់សម្រេចបាននោះទេដូចជាលទ្ធិប្រជាធិបតេយ្យពិតប្រាកដនិងសិទ្ធិសេរីភាពពេញលេញជាដើមឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិករូបនេះបញ្ជាក់ថាសហរដ្ឋអាមេរិកបដិញ្ញាចិត្តជាថ្មីក្នុងការជួយសម្រេចបាននូវគោលការណ៍នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងលើកទឹកចិត្តដល់ប្រទេសហត្ថលេខីទាំងអស់ដោយរួមទាំងប្រទេសកម្ពុជាផងឲ្យធ្វើដូចគ្នានេះដែរលោកគូបញ្ជាក់ចុងក្រោយថាអាមេរិកនៅតែជាដៃគូនិងជាមិត្តរឹងមាំរបស់ប្រជាជនកម្ពុជាជាមួយគ្នានេះឯកអគ្គរដ្ឋទូតអង់គ្លេសអ្នកស្រីធីណារ៉េតហ្សូបានលើកឡើងថាខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺជាឱកាសសម្រាប់ប្រទេសហត្ថលេខីទាំងអស់ដើម្បីឆ្លុះបញ្ចាំងនិងពិចារណាអំពីប្រទេសកម្ពុជាក្នុងពេលបច្ចុប្បន្ននេះអ្នកស្រីលើកឡើងថាកិច្ចព្រមព្រៀងនេះបានដើរតួនាទីយ៉ាងសំខាន់ក្នុងការនាំមកនូវសន្តិភាពនិងស្ថិរភាពដល់កម្ពុជាអ្នកស្រីលើកទឹកចិត្តឲ្យរដ្ឋាភិបាលកម្ពុជាពង្រឹងនៅមហិច្ឆតារបស់កិច្ចព្រមព្រៀងនឹងរដ្ឋធម្មនុញ្ញកម្ពុជាដើម្បីធានាបានថាប្រជាជនកម្ពុជាមានសិទ្ធិកំណត់អនាគតនយោបាយរបស់ខ្លួនក្នុងពិធីរំលឹកខួប30ឆ្នាំដែលរៀបចំនៅទីស្នាក់ការអង្គការមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ហៅកាត់ថា CLEC មន្ត្រីអង្គការសង្គមស៊ីវិលនិងក្រុមអ្នកវិភាគឯករាជ្យបានលើកឡើងអំពីប្រវត្តិនិងខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រមទាំងការអនុវត្តរបស់រដ្ឋាភិបាលនាពេលកន្លងមកចំណែកតំណាងកម្មករកសិករនិងយុវជនវិញពួកគេក៏បានឡើងបញ្ចេញមតិអំពីស្ថានភាពអាក្រក់អាក្រក់ដែលពួកគេបានជួបប្រទះដោយជាការបំបិតសិទ្ធិសេរីភាពជាមូលដ្ឋានការរំលោភសិទ្ធិដីធ្លីនិងសិទ្ធិកាងារជាដើមប្រធានក្រុមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនមានប្រសាសន៍ថាទោះបីរដ្ឋាភិបាលអះអាងថាកិច្ចព្រមព្រៀងជាអន្តរជាតិនេះផុតសុពលភាពដោយជំនួសមកវិញនៅរដ្ឋធម្មនុញ្ញឆ្នាំ1993ក្តីក៏លោកសង្កេតឃើញថារដ្ឋាភិបាលមិនទាន់បានអនុវត្តឲ្យស្របតាមរដ្ឋធម្មនុញ្ញពេញលេញនោះដែរ
ស្កាសាឡាជាងទីទួតមែនក៏មិនតែនិយាយមិនត្រូវក៏អត់ល្អដែរសិទ្ធដែលពើបត្តកម្មហ្នឹងមិនមែនជាសេរីភាពទេជាសិទ្ធការបញ្ចេញមតិគាត់ជាសិទ្ធក៏មិនតែយើងអាចធ្វើបានទេតែធ្វើបានអាស្រ័យទៅជាអ្នកប្រឆាំងខ្លាយទៅជាមានទោះបាត់យុយងបាត់អីអញ្ចឹងដល់អញ្ចឹងទៅសេរីភាពពីហ្នឹងគឺសូន្យអត់សេរីភាពបញ្ចេញមតិអត់សិទ្ធធ្វើបត្តកម្មទេគឺប្រទេសយើងមិនមែនជាលទ្ធិប្រជាធិបតេយ្យទេ ទន្ទឹមគ្នានេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតមីនីថ្លែងថាស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅតែរស់រវើកហើយប្រជាពលរដ្ឋទាំងក្នុងស្រុកនិងក្រៅស្រុកក៏ចាប់ផ្ដើមចូលរួមអបអរខួប30ឆ្នាំនេះនិងជជែកពិភាក្សាគ្នាយ៉ាងផុសផុលទាំងក្នុងចំណោមភាគីរដ្ឋាភិបាលលោកយល់ថាប្រសិនបើប្រជាពលរដ្ឋខ្មែរនិងគណៈបកនយោបាយផ្សេងៗកំពុងផ្អែកតែលើសហគមន៍អន្តរជាតិហើយងាកមករួមគ
ែយើងក៏ទទួលស្គាល់បានថាយើងមិនអាចដើរស្រែកពេញប្រទេសពេញស្រុកបានទេវាត្រូវតែមានយន្តការណាមួយដែលត្រូវរៀបចំឡើងចាប់ផ្ដើមធ្វើការទំនាក់ទំនងជាមួយនឹងអន្តរជាតិជាមួយនឹងប្រទេសហត្ថលេខីដើម្បីឲ្យអន្តរជាតិហើយនឹងអ្នកនយោបាយខ្មែររួមទាំងរដ្ឋាភិបាលខ្មែរវិញគឺចាប់ផ្ដើមពិនិត្យមើលរឿងឡើងវិញទី2ខ្ញុំគិតថាគណៈបកនយោបាយដែលមិនមែនជាគណៈបកកណ្ដាលអំណាចក៏ត្រូវតែមានទួនាទីណាមួយដើម្បីរួមគ្នាគិតលើករឿងកិច្ចប្រឹងប្រែងទីក្រុងប៉ារីសនេះឡើងដែរតាតងទៅនឹងខួប30ឆ្នាំរដ្ឋាភិបាលលោកហ៊ុនសែនក៏បានធ្វើពិធីអបអរទ្រង់ទ្រាយធំដែរនៅទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកប្រាក់សុខុនថ្លែងក្នុងពិធីនោះថាមានតែលោកហ៊ុនសែនម្នាក់គត់ដែលជាអ្នកជំរុញឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះប៉ុន្តែលោកហាក់មិនផ្ដល់តម្លៃដល់កិច្ចព្រមព្រៀងនេះប៉ុន្មានទេលោកអះអាងថានយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនទៅវិញទេដែលបានបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុងនៅឆ្នាំ1998ហើយកម្ពុជាស្គាល់សន្តិភាពពេញលេញមានការបង្រួបបង្រួមជាតិនិងសប្បុរសបាយរហូតមកដល់សប្តាហ៍នេះប្រទេសធំនិងតូចឯងមានប្រវត្តិសាស្ត្រវប្បធម៌ប្រពៃណីរបៀបរបបរស់នៅនិងការរៀបចំនយោបាយខុសៗគ្នាទីនេះមួយនេះមួយมันគួរត្រូវបានបង្អាក់ដំណើរដោយសារតែការដាក់ទណ្ឌកម្មជាឯកតោភាគីការហាមឃាត់ឬវិធានការបង្ខិតបង្ខំផ្នែកសេដ្ឋកិច្ចផ្សេងទៀតដែលរលោភបំពានលើច្បាប់អន្តរជាតិក្នុងគោលការណ៍ដែលមានចែងក្នុងធម្មនុញ្ញនៃអង្គការសហជាតិនោះឡើយទោះជាយ៉ាងណាអាយកៈរដ្ឋទូតជប៉ុនប្រចាំប្រទេសកម្ពុជាលោកម៉ាសាហិរ៉ូមីកាមីដែលតំណាងឲ្យអង្គទូតនឹងប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបានថ្លែងនៅចំពោះមុខលោកប្រាក់សុខុនតាមរយៈអ្នកបកប្រែថាចំណុចមួយចំនួនដែលចែងក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅមិនទាន់ផុតរលត់នោះទេលោកសង្ឃឹមថាកម្ពុជានឹងអាចស្វែងរកវិធីសាស្ត្រផ្ទាល់ខ្លួនដើម្បីសម្រេចបាននូវគោលការណ៍នានាដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានបង្កើតមូលដ្ឋានរឹងមាំមួយដើម្បីកសាងអនាគតប្រទេសកម្ពុជាវិជាការពិតដែលថាផ្នែកខ្លះនៃកិច្ចព្រមព្រៀងសន្តិភាពមានលក្ខណៈអន្តរកាលហើយបានបំពេញគោលបំណងប្រវត្តិសាស្ត្ររបស់ខ្លួនជាយូរមកហើយឧទាហរណ៍ដូចជាការរៀបចំនិងបង្កើតអន្តរកម្មនិងការបោះឆ្នោតលើកដំបូងយ៉ាងណាក្តីវិជាការពិតផងដែរដែលផ្នែកខ្លះទៀតមិនបានបាត់បង់តម្លៃរបស់វានោះទេហើយបន្តមានភាពពាក់ព័ន្ធរហូតមកទល់សព្វថ្ងៃខ្ញុំជឿជាក់ថាផ្នែកទាំងនោះគឺនៅរួមគ្នាជាមួយនឹងរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាហើយផ្នែកទាំងនោះគឺជាឯកសាររស់ដែលនឹងនៅតែបន្តដឹកនាំកម្ពុជាឲ្យក្លាយជាកោះសន្តិភាពដែលខ្ញុំសូមដកស្រង់ចេញពីរដ្ឋធម្មនុញ្ញនៃរាជាណាចក្រកម្ពុជាកោះសន្តិភាពផ្អែកលើប្រជាធិបតេយ្យសេរីពហុបកធានាសិទ្ធិមនុស្សក្នុងឱកាសនេះដែរប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានបង្ហោះសារនៅលើ Facebook ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារឆ្នាំ1991មិនមែនសម្រាប់តែភាគីខ្មែរណាមួយទេតែសម្រាប់ប្រជាជាតិខ្មែរទាំងមូលលោកយល់ថាការផ្ដល់តម្លៃដោយគោរព
និងអនុវត្តនៅស្មារតីនៃកិច្ចព្រមព្រៀងនេះគឺប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរអាចទាញយកផលប្រយោជន៍ជាច្រើនពីកិច្ចព្រមព្រៀងនេះជាពិសេសកិច្ចព្រមព្រៀងនេះអាចជួយធានាការពារនៅអធិបតេយ្យភាពឯករាជ្យបូរណភាពទឹកដីនិងដំណើរការប្រជាធិបតេយ្យសេរីពហុបកទៀតផងគណៈបកប្រឆាំងមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកជំនាញអះអាងដូចគ្នាថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅតែមានសុពលភាពហើយការដែលលោកហ៊ុនសែនចង់លុបបំបាត់កិច្ចព្រមព្រៀងនេះព្រោះលោកកំពុងដឹកនាំប្រទេសទៅរករបបផ្ដាច់ការផ្ទុយពីអ្វីដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងនេះចាលោករនាងកញ្ញាប្រិមមអ្នកស្ដាប់ការផ្សាយរបស់ Virtual Azisery ផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកពលរដ្ឋខ្មែរនិងសកម្មជនគណៈបកប្រឆាំងដែលរស់នៅតាមប្រទេសមួយចំនួនកាលពីថ្ងៃទី23ខែតុលាម្សិលមិញបានធ្វើបាតកម្មដើម្បីរំលឹកខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលាឆ្នាំ1991ពួកគេបាននាំគ្នាលើកបដាដែលនិយាយអំពីសារៈសំខាន់នៃកិច្ចព្រមព្រៀងនេះនិងរូបថតដែលបង្ហាញពីការធ្វើទុកបុកម្នេញទៅលើអ្នកនយោបាយសកម្មជនបរិស្ថាននិងប្រជាពលរដ្ឋមានចំនួនដីធ្លីជាដើមព្រមទាំងដាក់ញត្តិទៅរដ្ឋាភិបាលក្នុងប្រទេសដែលពួកគេកំពុងរស់នៅដោយទាមទារឲ្យប្រទេសទាំងនោះជំរុញឲ្យរបបក្រុងភ្នំពេញអនុវត្តកិច្ចព្រមព្រៀងនេះឲ្យបានពេញលេញចាសសូមអញ្ជើញលោកលានាងស្ដាប់បទសម្ភាសន៍មួយរបស់លោកសេចបណ្ឌិតនៃវិទ្យុអាស៊ីសេរីជាមួយមន្ត្រីគណៈបកប្រឆាំងនៅប្រទេសបារាំងលោកទេពមនោរមនិងលោកស្រីមាសភេរាពលរដ្ឋខ្មែររស់នៅប្រទេសជប៉ុនជុំវិញគោលបំណងនៃការធ្វើបាតកម្មនេះដូចតទៅចាសឥឡូវនេះសូមទៅខាងលោកទេពមនោរមនៅខាងបារាំងនៅខាងប្រទេសបារាំងនោះលោកបាទសូមជម្រាបសួរវិទ្យុអាស៊ីសេរីហើយនឹងជម្រាបសួរជនរួមជាតិដែលកំពុងតែតាមដានស្ដាប់វិទ្យុអាស៊ីសេរីផងដែរឥឡូវនេះយើងកំពុងតែនៅក្នុងវងបាតកម្មហើយប្រជាពលរដ្ឋខ្មែរយើងបានមកជួបកកជួបជុំកកបងប្អូនមើលឃើញនៅណែនណានតាន់តាប់នៅក្នុងឡាផ្លាដេឡារីប្រវិចនឹងតែម្ដងឥឡូវនៅមានតំណាងរាស្ត្រសមាជិកប្រសិទ្ធភាពបារាំងហើយនឹងមានមន្ត្រីមកពីប្រទេសអ៊ីតាលីតំណាងឲ្យអង្គការសិទ្ធិមនុស្សនឹងមកចូលរួមផងដែរឥឡូវយើងមានគ្នាច្រើនក៏មែនទេខ្ញុំប្រហែលមើលទៅប្រហែលជាខ្ទង់700នាក់ដែលមកជួបជុំនៅថ្ងៃនេះបាទហើយការទៀមទាននេះយើងទីមួយគឺយើងមករំលឹកដឹងគុណអំពីសន្ធិសញ្ញាទីក្រុងប៉ារីសដែលបានបញ្ចប់សង្គ្រាមនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែចំណុចទី2ដែលសំខាន់នោះគឺយើងមកទៀមទាឲ្យប្រទេសអាតូលេកៃទាំង18ហ្នឹងអនុវត្តឲ្យបានជាក់លាក់នៅក្នុងសន្ធិសញ្ញាទីក្រុងប៉ារីសនេះដែលបញ្ជាក់ថានៅប្រទេសកម្ពុជាត្រូវតែដើរលើលទ្ធិប្រជាធិបតេយ្យសេរីពហុបកហើយនិងគោរពសិទ្ធិមនុស្សប៉ុន្តែរហូតមកដល់ពេលនេះប្រទេសកម្ពុជាមិនបានម្ចាស់អាតូលេកៃមិនបានអនុវត្តសន្ធិសញ្ញាទីក្រុងប៉ារីសនោះឲ្យបានជាក់លាក់ទេនៅក្នុងនេះហើយបានយើងមកជួបជុំថ្ងៃនេះគឺមានសញ្ញា2ហើយយើងមានកំពុងតែរៀបចំអាញ្ញត្តិដើម្បីដាក់ទៅប្រទេសហត្ថលេខីទាំង18ហើយទី1គឺយើងដាក់ទៅប្រធាននៃតំបន់បារាំងដែលជាសហប្រធាននៃទីសញ្ញាទីក្រុងតាប៉ារីសនឹងតែម្ដងបាទបាទក្រៅពីចូលរួមប្រារព្ធកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះហើយនឹងដាក់ការដាក់អាញ្ញត្តិនោះតើក្រុមបាតកោទាំងអស់ដែលបានចូលរួមនឹងមានបានលើកស្នើបញ្ហាផ្សេងទៀតទេទៅរដ្ឋាភិបាលលោកហ៊ុនសែននោះបាទចំពោះលោករដ្ឋាភិបាលលោកហ៊ុនសែនយើងទាមទារឲ្យមានការរៀបចំបោះឆ្នោតដោយសេរីប្រជាធិបតេយ្យនិងយុត្តិធម៌ហើយនៅពេលដែលឆ្នាំការបោះឆ្នោតនេះនឹងចាប់ផ្ដើមមានប្រសិនបើគ្មានការចូលរួមពីគណៈបកប្រឆាំងដល់ធំទេគឺគណៈបកសង្គ្រោះជាតិនឹងទេយើងនឹងធ្វើការទាមទារធ្វើយ៉ាងណាដើម្បីឲ្យប្រទេសនៅជុំវិញពិភពលោកដែលជាម្ចាស់អាតលេខីនឹងមិនទទួលស្គាល់រដ្ឋាភិបាលមួយដែលកាត់ឡើងដោយគ្មានការចូលរួមពីប្រជាពលរដ្ឋខ្មែរពាក់កណ្ដាលប្រទេសគឺគណៈបកសង្គ្រោះជាតិនឹងតែម្ដងនឹងគឺរដ្ឋាភិបាលដែលមិនបានកាត់ចែងពីឆន្ទៈប្រជាពលរដ្ឋដែលមិនបានរើសឆ្នោតតែងតាំងដោយប្រជាពលរដ្ឋទេគឺមានន័យថាមិនស្របទៅតាមច្បាប់រដ្ឋធម្មនុញ្ញផងហើយមិនស្របទៅតាមសន្ធិសញ្ញាទីក្រុងប៉ារីសផងបាទបាទអរគុណលោកទេពមនោរមបន្តិចទៀតខ្ញុំត្រឡប់មកលោកវិញហើយឥឡូវនេះខ្ញុំសូមអនុញ្ញាតជួបជាមួយលោកស្រីមាសភេរាលោកស្រីគឺជាខ្មែរជប៉ុនមួយរូបដែលរស់នៅប្រទេសជប៉ុនថ្ងៃនេះលោកស្រីក៏បានចូលរួមជាមួយនឹងក្រុមយុវជនប្រជាពលរដ្ឋខ្មែរដទៃទៀតនៅក្នុងប្រទេសជប៉ុននោះប្រារព្ធខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបាទចង់ឲ្យលោកស្រីមាសភេរារៀបរាប់អំពីទិដ្ឋភាពនៅខាងប្រទេសជប៉ុននៅវិញតើមានការចូលរួមប្រពខូប30ឆ្នាំកិច្ចព្រមព្រៀងនេះមានលក្ខណៈទ្រង់ទ្រាយយ៉ាងម៉េចដែរបាទសូមអញ្ជើញលោកស្រីមាសភេរាបាទចាជម្រាបសួរជនជនរួមជាតិទាំងអស់គ្នាចាថ្ងៃនេះគឺជាថ្ងៃសៅរ៍នៅខាង
ប្រទេសជប៉ុនអ្នកដែលធ្វើការថ្ងៃសៅរ៍ក៏មានច្រើនហើយអញ្ចឹងយើងធ្វើបដកម្មរាល់លើគឺច្រើនតែបដកម្មនៅថ្ងៃអាទិត្យតែលើកទី1ហើយដែលយើងបានធ្វើបដកម្មនៅថ្ងៃសៅរ៍ឲ្យចំថ្ងៃ23តុលាចាហើយនៅពេលដែលយើងដាក់ពាក្យសុំសិទ្ធិធ្វើបដកម្មភាគីខាងគ្រប់គ្រងទីកន្លែងបដកម្មគេប្រាប់ថាឲ្យយកឲ្យប្រមាណប្រមូលគ្នាបានប្រហែលជា100នាក់ហើយយើងខ្ញុំក៏មិនសូវបានប្រមាណប្រមូលពីចម្ងាយដែរគឺប្រកាសភ្លាមៗហើយក៏ថ្ងៃនេះបានបងប្អូនមកចូលរួមបានប្រហែលជា120អ្នកចាហើយពួកគាត់អ្នកដែលមកចូលរួមពាក់កណ្ដាលសុទ្ធតែអ្នកមានសិទ្ធិរស់នៅអចិន្ត្រៃយ៍ឯពាក់កណ្ដាលទៀតគឺអតីតពលករដែលមកធ្វើការនៅប្រទេសជប៉ុនមួយរយៈឬមួយក៏អ្នកដែលគាត់សុំសិទ្ធិជ្រកកោននៅប្រទេសជប៉ុនចាភាគច្រើនគឺជាយុវជនចាបាទតាមរូបភាពវីដេអូដែលបានផុសលើបណ្ដាញសង្គម Facebook ផ្សព្វផ្សាយបន្តគ្នាមកនោះឃើញថាអ្នកចូលរួមភាគច្រើនខ្ញុំឃើញជឿនច្រើនជាយុវជនលោកស្រីអាចរៀបរាប់ជូនបានទេថាតើហេតុអីបានជាឃើញកម្លាំងយុវជននៅក្នុងប្រទេសជប៉ុនហ្នឹងចំនួនច្រើនជាងពលរដ្ឋដទៃទៀតដែលមានវ័យចំណាស់ហើយពួកគាត់មួយចំនួនជាយុវជនហ្នឹងបើតាមមើលសមាអាយុទៅហ្នឹងដូចជាពួកគាត់ហ្នឹងមួយចំនួនបើកើតមិនទាន់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលកើតតាំងពីឆ្នាំ1991នោះផងទេតើហេតុអីបានពួកគាត់នៅតែស្វែងយល់និងចូលរួមប្រារព្ធខួប30ឆ្នាំនៃកិច្ចព្រមព្រៀងនេះបាទចាបើតាមខ្ញុំស្វែងយល់ខ្ញុំក៏មានការប្រស័យតាក់ទងជាមួយពួកគាត់ច្រើនដែរអញ្ចឹងតាមការសន្ទនានិងការស្ទាបស្ទង់ពួកគាត់កើតអត់ទាន់មែនក៏ប៉ុន្តែគាត់រស់នៅកម្ពុជាជាក់ស្ដែងភាគច្រើនគឺជារស់នៅក្នុងស្រទាប់ក្រីក្រចាហើយស្រុកខ្មែរយើងដើម្បីចង់បានការងារល្អត្រូវមានខ្សែរយៈតើតែមានខ្នងទើបអាចរកការងារល្អបានហើយស្ទើរតែគ្រប់ស្ថាប័នតើតែមានខ្សែរយៈទើបអាចចូលបានអញ្ចឹងគាត់នៅស្រុកខ្មែរក៏គាត់មិនដឹងថាធ្វើការអីបានប្រាក់កម្រៃល្អមានអនាគតគាត់មិនដឹងថានៅស្រុកខ្មែរយើងហ្នឹងរស់នៅធ្វើយ៉ាងម៉េចឲ្យសុខស្រួលបានព្រោះអីស្រុកខ្មែរយើងអាចរកយុត្តិធម៌បានលុះត្រាតែយើងមានលុយកាក់ច្រើនចាគឺជាអ្នកមានបានរកយុត្តិធម៌បានអញ្ចឹងនៅពេលដែលគាត់រស់នៅស្រុកខ្មែរគាត់អត់សូវទទួលបានយុត្តិធម៌ទេគាត់ទទួលភាពអយុត្តិធម៌ច្រើនហើយដល់ពេលគាត់មកធ្វើការនៅជប៉ុនមួយរយៈគាត់យល់ដឹងអំពីលទ្ធិប្រជាធិបតេយ្យពេញលេញហើយនៅខាងជប៉ុនរដ្ឋបាលក៏គេយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋរដ្ឋាភិបាលគេក៏យកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋមិនថាជនជាតិជប៉ុនឬមួយជនបរទេសក៏គេគោរពច្បាប់គេមានយុត្តិធម៌គេអញ្ចឹងពួកគាត់ភាគច្រើនដែលមកចូលរួមថ្ងៃនេះគាត់អត់ចង់ត្រឡប់ទៅរស់នៅស្រុកខ្មែរយើងវិញទេរស់លុត្រាណាតែប្រទេសខ្មែរយើងមានការគោរពច្បាប់ត្រឹមត្រូវទើបគាត់ចង់ត្រឡប់ទៅស្រុកខ្មែរវិញអញ្ចឹងគាត់មកចូលរួមដើម្បីទាមទារឲ្យមានយុត្តិធម៌ឲ្យមានសង្គមមួយដែលស្រួលរស់នៅទើបគាត់ចង់ត្រឡប់ទៅប្រទេសគាត់វិញចា៎បាទក្រៅតែពីការប្រារព្ធខួប30ឆ្នាំនេះតើពួកគាត់មានលើកជាសារឬមួយក៏សំណូមពរឬមួយក៏មតិផ្សេងៗទៀតដើម្បីស្នើទៅរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបច្ចុប្បន្ននេះឲ្យមានការកែតម្រង់ឬមួយក៏ស្ដារលទ្ធិប្រជាធិបតេយ្យដូចការទាមទារការស្នើសុំរបស់ប្រទេសប្រជាធិបតេយ្យមួយចំនួននិងប្រជាពលរដ្ឋខ្មែរដែលរស់នៅប្រទេសផ្សេងៗដូចជានៅសហរដ្ឋអាមេរិកនៅប្រទេសបារាំងហើយនិងនៅប្រទេសអូស្ត្រាលីជាដើមនោះទេបាទចាខ្លឹមសារនៃការទៀមទាវាប្រហាក់ប្រហែលគ្នាដែរថ្ងៃនេះការទៀមទាសំខាន់មាន2ចំណុចគឺទៀមទាឲ្យរបបលោកហ៊ុនសែនគោរពកិច្ចព្រមព្រៀងសន្ធិសញ្ញាទីក្រុងប៉ារីហើយទី2គឺស្នើឲ្យប្រទេសហត្ថលេខីជាពិសេសប្រទេសដែលយើងខ្ញុំរស់នៅប្រទេសជប៉ុនជំរុញឲ្យរបបលោកហ៊ុនសែនគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចាថ្ងៃនេះថ្ងៃសៅរ៍អញ្ចឹងអត់សូវមានអ្នករាជការគាត់មកមើលយើងលើកបដាអីទេក៏ប៉ុន្តែ
មានអ្នកកសែតមកប្រហែលក្បែរ10នាក់បើខ្ញុំសួរនាំទៅប្រហែលជា3ស្ថាប័នគាត់មកយកសារព័ត៌មានហើយគាត់បានសម្ភាសខ្ញុំហើយនឹងអ្នកផ្សេងផ្សេងប្រហែល5 6នាក់ទៀតចាហើយគាត់សួរថាតើអ្នកចង់ទៀមទាឲ្យរដ្ឋាភិបាលជប៉ុនធ្វើអ្វីចំពោះកម្ពុជាហើយក៏ពួកខ្ញុំដែលត្រូវគាត់សម្ភាស4 5នាក់នឹងឆ្លើយព្រមព្រំគ្នាថាចង់ឲ្យរដ្ឋាភិបាលជប៉ុនជំរុញឲ្យរបបលោកហ៊ុនសែនគាត់គោរពសិទ្ធិសញ្ញាទីក្រុងប៉ារីព្រោះអីឥឡូវនេះគាត់រំលាយគណៈបកប្រឆាំងជាសេះលែងដៃគាត់រំលោភសិទ្ធិមនុស្សខ្លាំងហើយថ្ងៃនេះយើងបានលើកបដាសកម្មជនដែលរដ្ឋាភិបាលហ៊ុនសែនចាប់ចងវាយដំដាក់រូបភាពដែលគាត់វាយដំបែកមុខបែកមាត់បាទអរគុណឥឡូវមុននឹងជម្រាបលាលោកស្រីតែប៉ុណ្ណេះនឹងចង់ប្រកាសលោកស្រីមានសំណូមពរឬមួយក៏មានមតិអ្វីជាចុងក្រោយពាក់ព័ន្ធនឹងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាចាខ្ញុំសំណូមពរឲ្យបងប្អូនពលរដ្ឋខ្មែរជាពិសេសអ្នកដែលរស់នៅក្រៅស្រុកមកចំពោះអ្នករស់នៅក្នុងប្រទេសខ្មែរមិនអាចបញ្ចេញមតិអីឲ្យពេញលេញបានទេហើយដូច្នេះហើយអ្នកដែលរស់នៅក្រៅស្រុកជាពិសេសអ្នករស់នៅក្នុងស្រុកជប៉ុននៅពេលដែលពួកខ្ញុំធ្វើសកម្មភាពទាមទារឲ្យមានលទ្ធិប្រជាធិបតេយ្យពេញលេញទាមទារអ្វីមួយពីរដ្ឋាភិបាលរបបលោកហ៊ុនសែនអំពាវនាវឲ្យគាត់កុំឲ្យភ័យខ្លាចឲ្យមកចូលរួមជាមួយយើងខ្ញុំហើយយើងខ្ញុំនឹងគិតគូរថាត្រូវទៀមទាអ្វីទៅដល់រដ្ឋាភិបាលជប៉ុនដើម្បីឲ្យគាត់មានគាត់នាំពាក្យទៅចរចាជាមួយរដ្ឋាភិបាលលោកហ៊ុនសែនចា៎ជាពិភពលោកស្រីតាប៉ុនសិទ្ធដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមផ្តល់បទសម្ភាសន៍ជាមួយនឹងអាស៊ីសេរីក្នុងរយៈពេលនេះចាជម្រាបលាអរគុណច្រើនចាបាទឥឡូវនេះសូមងាកទៅខាងប្រទេសបារាំងលោកទេពមនោរមវិញម្ដងតើនៅពេលដែលយកញាត់ទៅដាក់នោះមានការឆ្លើយតបបឋមឬមួយក៏មានការថ្លែងសារពីសំណាក់រដ្ឋាភិបាលបារាំងឬមួយក៏ភាគីពាក់ព័ន្ធស្ថាប័នណាទៀតនៃរដ្ឋាភិបាលបារាំងយ៉ាងណាទេបាទលោកបាទខ្លឹមសារនៃញត្តិនេះទី1គឺយើងស្នើសូមឲ្យប្រទេសបារាំងជាប្រទេសម្ចាស់ហត្ថលេខីហើយនឹងជាសហប្រធាននៃប្រទេសហត្ថលេខីនឹងក៏ប្រជុំជាបន្ទាន់ប្រទេសហត្ថលេខីទាំងអស់ដើម្បីវាយតម្លៃឡើងវិញថាតើក្នុងរយៈពេល30ឆ្នាំកន្លងមកនេះតើសន្ធិសញ្ញានៃក្រុងប៉ារីសនឹងមានការអនុវត្តបានពេញលេញដែរឬអត់តែឬអត់ចំពោះប្រជាពលរដ្ឋខ្មែរយើងដែលនៅជុំវិញពិភពលោកហើយនៅក្នុងប្រទេសកម្ពុជាគឺយើងដឹងច្បាស់ហើយថាមិនមានការអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាទេសូម្បីតែសិទ្ធិសារព័ត៌មានយើងមើលឃើញថាអ្នកសារព័ត៌មានត្រូវបានបិទការិយាល័យរបស់ខ្លួនហើយបណ្តេញចេញទៅក្រៅប្រទេសអស់មិនមានសារព័ត៌មានឯករាជ្យណាមួយដែលអាចឈរជើងជាប់នៅក្នុងប្រទេសកម្ពុជាទេនេះហើយដែលជាចំណុចសំខាន់ដែលយើងអាលាក់ទេយើងទាមទារឲ្យម្ចាស់អតលេខីនេះធ្វើយ៉ាងណាឲ្យមានការគោរពនៅពាក្យសន្យាហើយនៃសេចក្តីប្រាជ្ញាចិត្តតែខ្លួនបានសន្យាថាធ្វើឲ្យប្រទេសកម្ពុជាដើរលើលទ្ធិប្រជាធិបតេយ្យនេះជាខ្លឹមសារសរុបរបស់នៅក្នុងញត្តិដែលយើងដាក់ទៅហើយយើងទាមទារឲ្យនៅក្នុងការបោះឆ្នោតនៅក្នុងថ្ងៃអនាគតខាងមុខឆ្នាំ2022នេះមានការបោះឆ្នោតដែលមានចូលរួមពីគណៈបកគ្រប់និន្នាការហើយមានការចូលរួមពីគណៈបកប្រឆាំងធំជាងគេគឺគណៈបកសង្គ្រោះជាតិប្រសិនបើគ្មានការចូលរួមពីគណៈបកប្រឆាំងធំដែលប្រជាពលរដ្ឋបានបោះឆ្នោតឲ្យវាកណ្ដាលប្រទេសទេយើងស្នើសុំឲ្យប្រទេសហត្ថលេខីប្រទេសខៃទាំងអស់ហ្នឹងគឺកុំទទួលស្គាល់រដ្ឋាភិបាលដែលកើតឡើងដោយមិនយោងតែតាមឆន្ទៈប្រជាពលរដ្ឋនេះគឺជាខ្លឹមសារសំខាន់នៃញត្តិដែលយើងនឹងដាក់ទៅប្រទេសហត្ថលេខីទាំង18ឲ្យព្រមទាំងសហប្រធាននៃប្រទេសហត្ថលេខីបាទបាទសូមអរគុណលោកទេពមនោរមបាទជម្រាបលាទៅប៉ុណ្ណឹងសិនបាទបាទអរគុណបាទចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាំបាញ់មិញនេះលោករនាងទៅបានស្ដាប់បទសម្ភាសរបស់លោកសេចបណ្ឌិតអ្នករាយការណ៍ព័ត៌មានវិទ្យុអេស៊ីសេរីជាមួយពលរដ្ឋខ្មែររស់នៅក្រៅប្រទេសដែលនាំគ្នាធ្វើបាតកម្មដើម្បីរំលឹកខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចូលរនាងជាទីមេត្រីតាក់ទងទៅនឹងរឿងនេះដែរប្រទេសប្រជាធិបតេយ្យមួយចំនួនជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកមកគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានពេញលេញ
ប្រទេសទាំងនោះក៏ជំរុញឲ្យប្រទេសហត្ថលេខីទាំងអស់រួមគ្នាដើម្បីទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនងាកមកគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញព្រមទាំងរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅឆ្នាំ2022និងឆ្នាំ2023ខាងមុខការអំពាវនាវនេះធ្វើឡើងក្នុងខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលាកាលពីថ្ងៃម្សិលមិញក្រសួងការបរទេសអូស្ត្រាលីក៏សម្ដែងក្តីព្រួយបារម្ភជាខ្លាំងចំពោះការធ្លាក់ចុះនៃសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យព្រមទាំងការកើនឡើងនៃការគាបសង្កត់ដល់ការបញ្ចេញមតិនិងការប្រមូលផ្តុំគ្នាដោយសន្តិវិធីរដ្ឋមន្ត្រីក្រសួងការបរទេសនិងកិច្ចការនារីអូស្ត្រាលីអ្នកស្រី Marie Payne ក៏បានបញ្ជាក់ផងដែរថាសិទ្ធិនិងសេរីភាពដែលបានចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីនៅតែបន្តមានដោយមិនអាចខ្វះបានដើម្បីសុខសន្តិភាពនិងវឌ្ឍនភាពរបស់ប្រទេសកម្ពុជាក្នុងនាមជាមិត្តដ៏យូរអង្វែងរបស់កម្ពុជារដ្ឋាភិបាលអូស្ត្រាលីលើកទឹកចិត្តដល់រដ្ឋាភិបាលកម្ពុជាត្រូវឈានទៅរកដំណោះស្រាយនិងកសាងទំនាក់ទំនងឡើងវិញជាមួយគណៈបក្សសង្គ្រោះជាតិនិងក្រុមអង្គការសង្គមស៊ីវិលដើម្បីរៀបចំការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ខាងមុខបន្ថែមពីនេះរដ្ឋាភិបាលកម្ពុជាត្រូវគោរពសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនិងការប្រមូលផ្តុំដោយសន្តិវិធីដើម្បីឲ្យប្រទេសមានភាពរឹងមាំរីកចម្រើននិងសេរីពហុបកចំណែកសមាជិកសភាអូស្ត្រាលីនៃរដ្ឋវីកតូរីយ៉ាមកពីគណៈបកពលករអូស្ត្រាលីលោក Julian Hill សង្កត់ធ្ងន់ថាប្រទេសហត្ថលេខីទាំង19រួមទាំងប្រទេសអូស្ត្រាលីផងបរាជ័យក្នុងការបដិញ្ញារបស់ខ្លួនដើម្បីធានាឲ្យពលរដ្ឋខ្មែរទទួលបានការគោរពសិទ្ធិមនុស្សសន្តិភាពនិងលទ្ធិប្រជាធិបតេយ្យលោកថារដ្ឋាភិបាលអូស្ត្រាលីគួរបង្ហាញពីភាពដឹកនាំដ៏សំខាន់របស់ខ្លួនដើម្បីឲ្យរដ្ឋាភិបាលកម្ពុជាគោរពនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី But 30 years on the world has failed to keep its promise.Standing by while Hun Sen's gangster regime has attacked human rights 30ឆ្នាំកន្លងមកនេះប្រទេសហត្ថលេខីទាំងនោះបរាជ័យដោយមិនបានធ្វើអ្វីទាំងអស់អនុញ្ញាតឲ្យលោកហ៊ុនសែនរំលោភសិទ្ធិមនុស្សសម្លាប់ប្រជាធិបតេយ្យនិងបោះបង់ចោលអធិបតេយ្យភាពរបស់ប្រជាជនកម្ពុជាឲ្យទៅអ្នកដទៃលួចលាក់ទ្រព្យសម្បត្តិមហាសាលក្នុងទឹកដីអូស្ត្រាលីកាលពី2ឆ្នាំមុនខ្ញុំបានទៅទស្សនាប្រទេសកម្ពុជាខ្ញុំមានការតក់ស្លុតខ្លាំងនៅអ្វីៗដែលបានឃើញគឺបញ្ហារំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្ងន់ធ្ងរជាពិសេសក្នុងអំឡុងពេលរាលដាលនៃជំងឺ COVID-19ចំណែកប្រធានអនុគណៈកម្មាធិការទំនាក់ទំនងបរទេសនៃព្រឹទ្ធសភាទទួលបន្ទុកផ្នែកអាស៊ីបូព៌ានិងជាសមាជិកព្រឹទ្ធសភានៃគណៈបកប្រជាធិបតេយ្យនៅប្រចាំរដ្ឋ Massachusetts លោក Edward McKee ថ្លែងកាលពីថ្ងៃទី23ខែតុលាថាក្នុងខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះលោកនិងសមាជិកព្រឹទ្ធសភាដទៃទៀតគាំទ្រនឹងការតស៊ូប្រឹងប្រែងរបស់គណៈបកសង្គ្រោះជាតិនិងសកម្មជនទាំងនៅក្នុងនិងក្រៅប្រទេសជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកមកគោរពតាមគោលការណ៍នៃកិច្ចព្រមព្រៀងនេះដោយបញ្ឈប់ការរឹតបន្តឹងសិទ្ធិសេរីភាពនិងដើរតាមគន្លងលទ្ធិប្រជាធិបតេយ្យឡើងវិញ The Paris Peace Agreement also gave birth to the adoption of a Cambodian constitution that guarantees the right of all of កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះហើយបានផ្ដល់កំណើតឲ្យមានរដ្ឋធម្មនុញ្ញដ៏ល្អមួយដែលធានាសិទ្ធិសេរីភាពដល់ប្រជាគ្រប់រូបស្ថាប័នសារព័ត៌មានឯករាជ្យនិងបង្កើតសង្គមមួយប្រកបដោយសុខដុមរមនាក៏ប៉ុន្តែសិទ្ធិសេរីភាពនិងក្តីប៉ងប្រាថ្នាទាំងនេះត្រូវទទួលរងការគំរាមកំហែងហើយបំបត្តិទាំងស្រុងក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនតែប៉ុណ្ណោះលោកហ៊ុនសែនថែមទាំងបានរំលាយគណៈបកប្រឆាំងដ៏ធំមួយគឺគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017និងបានកែប្រែប្រទេសដឹកនាំដោយគណៈបកតែមួយទៅវិញលោក Edward McKee បន្តថាភាគីហត្ថលេខីទាំងអស់ត្រូវតែរួមសហការគ្នាដើម្បីទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ទម្លាក់ចោលការចោទប្រកាន់ដែលមានចេតនានយោបាយប្រឆាំងគូប្រជែងនយោបាយនិងគោរពតាមរដ្ឋធម្មនុញ្ញរបស់កម្ពុជាដែលចែងច្បាស់ពីអព្យាក្រឹតភាពរបស់ខ្លួនលោកបន្តថាគោលការណ៍គ្រឹះនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះមានតម្លៃកាត់ថ្លៃមិនបានដែលត្រូវការពៀនឹងនៅតែបន្តមានសុពលភាពបើទោះបីជារយៈពេល30ឆ្នាំមកហើយក្តីក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី22ខែតុលាសមាជិកព្រឹទ្ធសភាលោក Edward McKee ព្រមទាំងសមាជិកព្រឹទ្ធសភាជាច្រើនរូបទៀតបន្តបដិញ្ញាគាំទ្រដល់សេចក្តីប៉ងប្រាថ្នារបស់ប្រជាពលរដ្ឋខ្មែរដែលចង់បានសន្តិភាពវិបលភាពប្រជាធិបតេយ្យនិងអធិបតេយ្យភាពដូចបានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី
ក្រុមសមាជិកព្រឹទ្ធសភាទាំងនោះក៏បានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាត្រូវរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងបោះឆ្នោតជាតិខាងមុខប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បន្ថែមពីនេះរដ្ឋាភិបាលកម្ពុជាត្រូវទម្លាក់ចោលបទចោតប្រកាន់និងដោះលែងសកម្មជនបកប្រឆាំងអ្នកសារព័ត៌មានសកម្មជនបរិស្ថាននិងសង្គមជាដើមដោយងាកមកគោរពរដ្ឋធម្មនុញ្ញនិងរក្សាជំហរអព្យាក្រឹតរបស់ខ្លួន ចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់វិទ្យុអាស៊ីស្រីទាំងអស់ជាទីមេត្រីចាប់វិទ្យុអាស៊ីស្រីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះតាមរយៈរលកធាតុអាកាសខ្លី 9550 kHz ស្មើនឹងកម្ពស់35ម៉ែត្រចាសសូមអរគុណចលនានាងជាទីមេត្រីរឿងរ៉ាវតេតិនតនឹងក្រុមអ្នកតវ៉ាដែលជាស្ត្រីតវ៉ារៀងរាល់ថ្ងៃសុកវិញអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ថាការប្រើហិង្សាលើក្រុមស្ត្រីតវ៉ាថ្ងៃសុកពីសំណាក់ក្រុមសន្តិសុខនៅមុខស្ថានទូតបារាំងប្រចាំកម្ពុជាកាលពីថ្ងៃទី 22 ខែតុលាគឺផ្ទុយពីបញ្ញត្តិសិទ្ធិមនុស្សនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទោះបីជាយ៉ាងណាមន្ត្រីរដ្ឋាភិបាលថាការរិះគន់រដ្ឋាភិបាលអំពីស្ថានភាពប្រជាធិបតេយ្យនិងសិទ្ធិមនុស្សគឺជាការរំលោភបំពានអធិបតេយ្យភាពដែលមិនយល់អំពីស្ថានភាពជាក់ស្ដែងនៅកម្ពុជាចាអ្នកស្រីម៉ៅសុធានីរាយការណ៍អំពីរឿងនេះ នាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីលោកហ្វីរ៉ូប៊ឺតសិនបានបង្ហោះសារលើ Facebook នៅថ្ងៃទី 23 ខែតុលាថាការតវ៉ាដោយសន្តិវិធីរបស់សមាជិកគ្រួសារអ្នកជាប់ឃុំគណៈបកប្រឆាំងគឺជាសកម្មភាពជាក់លាក់មួយដែលត្រូវបានការពារដោយបញ្ញត្តិសិទ្ធិមនុស្សនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីប៉ុន្តែបច្ចុប្បន្នរដ្ឋាភិបាលលោកហ៊ុនសែនមិនបានធានាអ្វីនោះទេលោកសួរថាតើរដ្ឋាភិបាលកម្ពុជា ខ្លាចអ្វីដែលពួកគេមិនអនុញ្ញាតឲ្យក្រុមអ្នកតវ៉ាដោយអហិង្សាចំនួន20នាក់កាន់បដានៅតាមចិញ្ចើមផ្លូវ លោកមើលឃើញថាត្រីភាពស៊ីវិលនិងនយោបាយជាមូលដ្ឋានកំពុងរងគ្រោះនៅទូទាំងប្រទេសហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានកាត់បន្ថយស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយយកឃើញថាបង្កើតកម្ពុជាឡើងដែលមិនប្រកាន់លទ្ធិប្រជាធិបតេយ្យឬក៏ការគោរពសិទ្ធិមនុស្ស ចាកការលើកឡើងនេះធ្វើឡើងនៅបន្ទាប់ពីក្រុមស្ត្រីថ្ងៃសុកជាង20នាក់បានលើកបដានិងដាក់ញត្តិទៅស្ថានទូតបារាំងប្រចាំកម្ពុជាកាលពីថ្ងៃទី 22 ខែតុលាដើម្បីសុំឲ្យរដ្ឋាភិបាលបារាំងជំរុញទៅរបបលោកហ៊ុនសែនអនុវត្តឲ្យបានពេញលេញនៅស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងដោះលែងអ្នកទោសនយោបាយនិងសង្គមដែលកំពុងជាប់ពន្ធនាគារ ប៉ុន្តែពួកគេត្រូវបានក្រុមសន្តិសុខខណ្ឌដូនពេញដែលមានចំនួនលើសលប់ប្រើអំពើហិង្សាបណ្តាលឲ្យស្ត្រី3នាក់រងរបួសធ្ងន់និងមួយចំនួនទៀតរងរបួសស្រាលចាឆ្លើយតបរឿងនេះអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូនថ្លែងប្រាប់វិទ្យុអស៊ីស្រីថា អង្គការអន្តរជាតិនិងប្រទេសមួយចំនួនដែលរិះគន់រដ្ឋាភិបាលអំពីស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សគឺជាការរំលោភបំពានអធិបតេយ្យភាពដោយមិនយល់ពីស្ថានភាពជាក់ស្ដែងនៅកម្ពុជា ចាលោកអះអាងថាខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានបញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញរួចហើយ លោកក៏បានបញ្ជាក់ថាកន្លងមកក្រុមស្ត្រីថ្ងៃសុខដែលចេញដាក់ញត្តិនឹងតវ៉ាទាំងនោះគឺមិនយល់ពីកាតព្វកិច្ចនៃការប្រើប្រាស់សិទ្ធិសេរីភាពដែលធ្វើឲ្យរំលោភបំពានច្បាប់ ចំណែកអហិង្សាដែលបង្កឡើងដោយក្រុមសន្តិសុខវិញលោកកតាអូនលើកទឹកចិត្តឲ្យស្ត្រីថ្ងៃសុខដាក់ពាក្យប្តឹងដល់អ្នកដែលប្រើអំពើហិង្សាទៅស្ថាប័នមានសមត្ថកិច្ចដើម្បីស្វែងរកយុត្តិធម៌ ការដែលយើងសម្លឹងមើលពីខាងក្រៅដែលយើងមិនបានពិនិត្យមើលទិដ្ឋភាពជាក់ស្ដែងនៅអង្គហេតុនៃសកម្មភាពហើយយើងគិតទៅពីទស្សនវិស័យនៃសិទ្ធិមនុស្សយើងមិនបានគិតអំពីសកម្មភាពដែលពាក់ព័ន្ធនឹងមនុស្សនោះជាការយល់ខុសទាំងស្រុងអញ្ចឹងហើយនៅកម្ពុជាយើងនិយាយតែញាក់ច្បាស់អំពីទស្សនវិស័យសិទ្ធិមនុស្សនិងសកម្មភាពទង្វើរបស់មនុស្សក្នុងការប្រើប្រាស់សិទ្ធិចំពោះមុខច្បាប់
ទោះជាយ៉ាងណាក្រមស្ត្រីថ្ងៃសុខច្រានចោលចំពោះការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលថាសកម្មភាពពួកគាត់កន្លងមកគឺធ្វើឡើងដោយសន្តិវិធីនិងស្របតាមច្បាប់ដែលធានាដល់រដ្ឋធម្មនុញ្ញនិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចាស់ស្ត្រីរងគ្រោះទាំងនោះបានដាក់ពាក្យបណ្ដឹងករណីហិង្សានេះនោះទេពីព្រោះពួកគាត់មិនជឿទៅលើការអនុវត្តច្បាប់របស់អាជ្ញាធរនោះឡើយជាអ្នកស្រីខុំស្រីលក្ខកូនស្រីសកម្មជនបពប្រឆាំងនៅខេត្តកណ្ដាលអ្នកស្រីយ៉ ாய் ស្រីមុំឲ្យដឹងថាលោកស្រីដេកឈឺចាប់មុខរបួសដោយសារតែក្រុមសន្តិសុខខណ្ឌដូនពេញជាច្រើនអ្នកបានប្រើអំពើហិង្សាដោយរុញច្រានទាត់ចំកណ្ដាលមុខនិងដាល់មុខបណ្ដាលោកស្រីបែកមាត់និងហើមមុខធ្ងន់ធ្ងរលោកស្រីឲ្យដឹងទៀតថាក្រុមសន្តិសុខដែលជាបរិសុទ្ធបានបន្លំបៀតបៀនរាងកាយរបស់ស្ត្រីភេទរួមទាំងប្រើពាក្យសម្ដីគំរាមកំហែងនិងមាក់ងាយទៀតផងលោកស្រីសោកស្ដាយការដែលអាជ្ញាធរតាមរារាំងនឹងប្រាំអំពើហិង្សាលើស្ត្រីទុនខ្សោយហើយលោកស្រីចាត់ទុកអំពើហិង្សាពីសំណាក់សន្តិសុខនេះគឺជាអំពើរំលោភបំពានលើស្ត្រីធ្ងន់ធ្ងរដែលមិនអាចទទួលយកបានចាត់ទោះជាយ៉ាងណាលោកស្រីបដិញ្ញាចិត្តបន្តចេញតវ៉ាដោយសន្តិវិធីបើទោះបីជារងការបង្ក្រាបពីអាជ្ញាធរក៏ដោយខ្ញុំមានតែដៃ2និងក្រដាស់រូបថតរបស់ម្ដាយខ្ញុំទេតែគាត់មកវិញប្រើកម្លាំងបាយរុញច្រានក្តិចមូលនិយាយចាំឲ្យតែគាត់បន្លំបានកន្លែងណាគាត់បន្លំកន្លែងហ្នឹងដែលលើកគាត់បោះបោកវាយធ្វើបាបគ្រប់បែបយ៉ាងហើយនៅមិនទាន់មានពលិយុត្តិធម៌ទេរហូតដល់សប្ដាហ៍ថ្ងៃនេះសម្រាប់ខ្ញុំអស់ជំនឿទាំងស្រុងចាករណីតាមយាយីនៅអំពើហង្សាពីសំណាក់អាជ្ញាធរនិងក្រមសន្តិសុខលើក្រមស្ត្រីថ្ងៃសុខនេះគឺមិនមែនកើតឡើងតែម្ដងនោះទេសង្គមស៊ីវិលចាត់ទុកការបង្ក្រាបទាំងការគំរាមកំហែងលើស្ត្រីថ្ងៃសុខដែលបានដាក់ញត្តិដោយសន្តិវិធីនេះថាជាការរំលោភបំពានច្បាប់និងសិទ្ធិមនុស្សធ្ងន់ធ្ងរដែលផ្ទុយពីស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចាពួកគេជំរុញអរដ្ឋាភិបាលអប់រំអាជ្ញាធរទាំងនោះអំពីទួលនីតិរបស់ខ្លួនដោយផ្អែកលើក្រមសីលធម៌និងច្បាប់ដើម្បីជៀសវាងការប្រព្រឹត្តអំពើហិង្សាលើស្ត្រីចាលើពីនេះអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិអំពាវនាវឲ្យរបបលោកហ៊ុនសែនត្រូវតែបញ្ចប់អំពើហិង្សាលើគ្រួសារអ្នកជាប់ឃុំដែលតវ៉ាដោយសន្តិវិធីនិងគោរពសិទ្ធិសេរីភាពបញ្ចេញមតិហើយនឹងការជួបជុំចានាងខ្ញុំមកសុធានីវិទ្យុអាស៊ីស្រីប្រធានី Washingtonជាលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីចាតតងទៅនឹងសកម្មជនគណៈបកប្រឆាំងដែលទៅតែមានសេរីភាពពីពន្ធនាគារវិញសកម្មជនគណៈបកប្រឆាំងម្នាក់ដែលទៅត្រូវអាជ្ញាធរដោះលែងពីពន្ធនាគារក្រោយការអនុវត្តទោសចប់គឺលោកស៊ូយានរក្សាជំហរទៀមទាឲ្យរដ្ឋាភិបាលគោរពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឲ្យបានពេញលេញមន្ត្រីរដ្ឋាភិបាលថាលោកស៊ូយានមានសិទ្ធិដោយពរដ្ឋដតីប៉ុន្តែសង្គមស៊ីវិលវិញនៅតែបារម្ភអំពីការបង្ក្រាបអនុប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តត្បូងឃ្មុំលោកស៊ូយានបដិញ្ញាថាលោកនឹងបន្តសកម្មភាពទាមទាររដ្ឋាភិបាលគោរពគោលការណ៍លទ្ធិប្រជាធិបតេយ្យបន្តទៀតបើទោះបីជាលោកអាចត្រូវប្រឈមទៅនឹងការចាប់ឃុំដាក់ពន្ធនាគារជាលើកទី3ក៏ដោយមន្ត្រីគណៈបកប្រឆាំងរូបនេះហៅការចាប់ខ្លួនលោកនាពេលកន្លងទៅនោះថាអយុត្តិធម៌លោកស៊ូយានប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី23តុលាគឺក្រោយការដោះលែងលោកបានមួយថ្ងៃថាអាជ្ញាធរបានប្រើហិង្សានិងជេរប្រមាថរូបលោកអំឡុងពេលចាប់ខ្លួនកាលពីខែតុលាឆ្នាំ2020លោកថ្លែងទៀតថាអាជ្ញាធរបានបញ្ចុះបញ្ចូលឲ្យលោកចុះចូលជាមួយគណៈបកកាន់អំណាចដើម្បីជាថ្នូរទៅនឹងការដោះលែងប៉ុន្តែលោកបានបដិសេធលោកថាហេតុដូច្នេះទើបគេបញ្ជូនលោកទៅតុលាការនិងផ្ដន្ទាទោសដាក់ពន្ធនាគារមួយឆ្នាំការទៀមទាឲ្យរដ្ឋាភិបាលគ្រប់គោលការណ៍ពីបតីសេរីភូបកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺខ្ញុំមានចំហនៅតែខ្នះខ្នែងចនិចដរាបណាជីវិតខ្ញុំនៅមានវិប្រួអីក្នុងនាមខ្ញុំជាខ្មែរបើយើងពលរដ្ឋខ្មែរមិនធ្វើមិនដឹងឲ្យអ្នកណាធ្វើជំនួសហ៎បងខ្ញុំគិតថាខ្ញុំនៅតែទៀមទារសេរីភាពជូនជាតិមាតុភូមិគ្រប់ពេលវេលាដរាបណាខ្ញុំនៅមានជីវិតតកតងនឹងការរស់នៅក្នុងពន្ធនាគារក្នុងស្ថានភាពនៃការឆ្លងរាតត្បាតជំងឺ COVID-19 វិញលោកស៊ូយានបានដឹងថាមានការលំបាកខ្លាំងព្រោះអាជ្ញាធរបានហាមអ្នកជាប់ឃុំមិនឲ្យចេញក្រៅបន្ទប់ឲ្យត្រូវកម្ដៅថ្ងៃឬហាត់ប្រាណនោះទេលោកថាថ្នាំសង្កូវនិងម្ហូបអាហារក៏គ្មានការផ្គត់ផ្គង់ត្រឹមត្រូវនោះដែរហើយអាជ្ញាធរពន្ធនាគារបានលាក់បាំងព័ត៌មានពីការឆ្លងជំងឺ COVID-19 មិនឲ្យក្រុមគ្រួសារអ្នកជាប់ឃុំបានដឹងនោះទេទោះយ៉ាងណាលោកស៊ូយានមិនបានឆ្លងជំងឺ COVID-19 នោះឡើយតែលោកបានធ្លាក់ខ្លួនឈឺធ្ងន់ដើមមិនរួចនៅក្នុងពន្ធនាគារហើយតម្រូវឲ្យអ្នកជាប់ឃុំដូចគ្នាសែងលោកចូលបន្ទប់ទឹក
នគរបាលខេត្តត្បូងឃ្មុំបានចាប់ខ្លួនលោកស៊ូយៀនកាលពីថ្ងៃទី22ខែតុលាឆ្នាំ2020ដោយចោទថាលោកបានត្រៀមដឹកនាំកម្លាំងទៅតវ៉ានៅមុខស្ថានទូតចិនក្នុងរាជធានីភ្នំពេញចំថ្ងៃប្រារព្ធខួបកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលាក្រោយមកនគរបាលបានចាប់សកម្មជនគណៈបកប្រឆាំងនិងដីធ្លីនៅខេត្តត្បូងឃ្មុំចំនួន7នាក់ទៀតដាក់ពន្ធនាគារជាបន្តបន្ទាប់ដល់សប្តាហ៍ថ្ងៃដោយចោទពីបទញុះញង់ផងដែរតុលាការខេត្តនេះបានកាត់ទោសសកម្មជនគណៈបកប្រឆាំងនិងដីធ្លីទាំងផ្ទាល់និងកម្បាំងមុខសរុបចំនួន14នាក់ឲ្យជាប់ពន្ធនាគារម្នាក់មួយឆ្នាំនិងពិន័យលុយម្នាក់មួយលានរៀលដូចគ្នាក្នុងបទផ្ដើមគំនិតសំគំនិតនិងបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមមន្ត្រីរដ្ឋាភិបាលហៅការកាត់ទោសលោកស៊ូយៀននិងសកម្មជនផ្សេងទៀតថាជាការអនុវត្តច្បាប់អ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូនប្រាប់វិទ្យុអស៊ីសេរីថាលោកស៊ូយៀននិងអ្នកដែលបានអនុវត្តទោសរួចអាចប្រើប្រាស់សិទ្ធិបញ្ចេញមតិដោយពលរដ្ឋដទៃទៀតបានតែត្រូវស្ថិតក្រោមច្បាប់មានន័យថាយើងមិនអាចប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនទៅបំពានច្បាប់ទៅរំលោភសិទ្ធិភាពកិត្តិយសសិទ្ធិខ្លះរបស់អ្នកដទៃទេពីព្រោះការធ្វើបែបនេះគឺជាអំពើខុសច្បាប់ហើយគឺជាការទទួលខុសត្រូវចំពោះច្បាប់ដូច្នេះគាត់មានសិទ្ធិគ្រប់បែបយ៉ាងឲ្យតែការប្រើប្រាស់សិទ្ធិនោះត្រឹមត្រូវតាមច្បាប់ជុំវិញរឿងនេះអង្គការសង្គមស៊ីវិលស្នើឲ្យអាជ្ញាធរបញ្ឈប់ការចាប់ខ្លួនពលរដ្ឋដែលប្រើប្រាស់សិទ្ធិសេរីភាពដើម្បីកុំឲ្យរងការរិះគន់ថាជាការបង្ក្រាបផ្នែកនយោបាយតទៅទៀតនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតបញ្យល់ថាពលរដ្ឋមានសិទ្ធិស្របច្បាប់តាមរដ្ឋធម្មនុញ្ញក្នុងការបញ្ចេញមតិលោកបារម្ភថារដ្ឋាភិបាលនឹងរងការរិះគន់ពីអន្តរជាតិបន្ថែមទៀតដែរប្រសិនបើពលរដ្ឋនៅតែមិនអាចបញ្ចេញមតិស្របច្បាប់បានតែបើសិនជាទៅចាប់គាត់រឿងដែលខនអនុវត្តសិទ្ធិសេរីភាពដែលការពៀតដោយច្បាប់ដែលគាត់អត់មានធ្វើអីខុសអាហ្នឹងហេតុតែគេថាវាជារឿងនយោបាយគេនាំឲ្យគេចោទប្រកាន់ថាដោយសារតែគាត់ជាអតីតគណៈបកប្រឆាំងអីក៏អត់មានធ្វើអីខុសផងគេចាប់អាហ្នឹងគឺមានការរិះគន់ច្រើនតទៅទៀតចាប់ពីឆ្នាំ2020មករបបក្រុងភ្នំពេញបានចាប់អ្នកនយោបាយសកម្មជនសង្គមបរិស្ថានសហជីពគ្រូបង្រៀននិងអ្នកឃ្លាំមើលព្រំដែនដាក់ពន្ធនាគារសរុបជិត90នាក់ហើយភាគច្រើននៃអ្នកទាំងនោះរងការចោទថាញុះញង់រួមគំនិតក្បត់ប្រមាថព្រះមហាក្សត្រនិងជេរប្រមាថថ្នាក់ដឹកនាំរបបក្រុងភ្នំពេញជាដើមក្រុមអង្គការជាតិនិងអន្តរជាតិនិងអ្នកការពារសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិហៅការចាប់ខ្លួនអ្នកទាំងនោះថាជាការបង្ក្រាបសម្លេងរិះគន់ពួកគេថ្កោលទោសរបបលោកហ៊ុនសែនហើយទាមទារឲ្យរបបនេះបញ្ឈប់ការរំលោភសិទ្ធិមនុស្សនិងស្ដារប្រជាធិបតេយ្យឡើងវិញចូលនៅនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីចូលនៅនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស៊ីរ៉ៃផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកក្រៅពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីស៊ីរ៉ៃតាមបណ្ដាញសង្គម Facebook YouTube Telegram ចូលនៅនាងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អេស៊ីស៊ីរ៉ៃបានតាមរយៈតំណ link www.instagram.com/RFA ខ្មែរចាប់វិទ្យុអេស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកនាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអេស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណចូលរនាងជាទីមេត្រីតាក់ទងទៅនឹងវិបត្តិនៃការរីករាលដាលនៃជំងឺ COVID-19 កម្ពុជាសម្រេចបើកឲ្យមានការហោះហើរត្រង់ឡើងវិញទៅប្រទេសចំនួន3ទៀតក្នុងតំបន់អាស៊ានរួមមានប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងប្រទេសហ្វីលីពីនចាប់ពីថ្ងៃទី23ខែតុលាតទៅក្រសួងសុខាភិបាលកាលពីល្ងាចថ្ងៃទី23ខែតុលាម្សិលមិញថាការអនុញ្ញាតឲ្យមានការហោះហើរឡើងវិញនេះដើម្បីចូលរួមចំណែកបង្កើនសកម្មភាពសេដ្ឋកិច្ចសង្គមជាជំហានលើគ្រប់វិស័យដើម្បីស្ដារឡើងវិញនិងកិច្ចសហប្រតិបត្តិការនានាក្នុងវិស័យដឹកជញ្ជូនតាមផ្លូវអាកាសក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី22ខែតុលាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបើកទទួលដំណើរការតាមផ្លូវអាកាសពីប្រទេសថៃឡើងវិញបច្ចុប្បន្នកម្ពុជាមានជើងហោះហើរតែពីប្រទេសចិនសង្ហបុរីនិងកូរ៉េខាងត្បូងពាក់ព័ន្ធទៅនឹងចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 វិញបានកើនឡើងដល់ជាង2700អ្នកហើយក្រោយពីអ្នកជំងឺចំនួន10អ្នកទៀតបានស្លាប់
ក្រសួងសុខាភិបាលថាអ្នកស្លាប់ទាំង10នាក់នោះមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នោះទេគិតត្រឹមព្រឹកថ្ងៃទី23ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 110,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណ 110,000 នាក់គិតត្រឹមថ្ងៃទី22ខែតុលារដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានជាង 99% ក្នុងចំណោម10លាននាក់ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3,600,000នាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុប74,000,000នាក់ចារលោកនាងជាទីមេត្រីងាកមកសេចក្តីរាយការណ៍តាក់ទងទៅនឹងបញ្ហាវិវាទដីធ្លីឯណេះវិញពលរដ្ឋជិត200គ្រួសារនៅស្រុកស្រែអំបិលខេត្តកោះកុងស្នើសុំអាជ្ញាធរនិងក្រសួងដែនដីពន្យារដំណោះស្រាយដីធ្លីជាមួយក្រុមហ៊ុនហេងហុយអភិវឌ្ឍនិងបញ្ឈប់ការចោទប្រកាន់តាមផ្លូវតុលាការមកលើតំណាងប្រជាពលរដ្ឋចំនួន10នាក់សង្គមស៊ីវិលយល់ថាក្រសួងនិងអាជ្ញាធរពាក់ព័ន្ធគួរពិនិត្យមើលទំនាស់នេះឡើងវិញហើយបន្តដោះស្រាយបញ្ចប់បញ្ហានេះដោយផ្ដល់សំណងឬកាត់ឈើដីជូនពលរដ្ឋវិញចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះប្រជាប្រដ្ឋមានចំនួនដីធ្លីនៅស្រុកស្រែអំបិលទទួលស្នើសុំដំណោះស្រាយបែបនេះគឺនៅបន្ទាប់ពីពួកគាត់ដឹងថាអាជ្ញាធរខេត្តកោះកុងនិងក្រសួងដែនដីកំពុងដោះស្រាយបញ្ចប់បញ្ហាដីធ្លីឲ្យប្រជាប្រដ្ឋនៅស្រុកគិរីសាគរនិងបទុមសាគរតាមគោលនយោបាយរបស់រដ្ឋាភិបាលតំណាងប្រជាប្រដ្ឋ197គ្រួសារនៅឃុំជាខលើលោកស្រីដេតហួតថ្លែងថាអ្នកភូមិតានីព្យាយាមស្វែងរកដំណោះស្រាយពីក្រសួងដែនដីក្រសួងមហាផ្ទៃខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសាលាខេត្តកោះកុងជាច្រើនលើកមកហើយប៉ុន្តែមកដល់ពេលនេះពួកគាត់នៅមិនទាន់ទទួលបានដំណោះស្រាយទេនៅក្នុងវិវាទដីធ្លីជាមួយក្រុមហ៊ុនហេងហុយអភិវឌ្ឍអរិយពេល14ឆ្នាំមកនេះចាលោកស្រីបន្តថាដំណោះស្រាយដែលពលរដ្ឋចង់បានគឺស្នើសុំអាជ្ញាធរកាត់ឈើដីជូនប្រជាពលរដ្ឋជិត200គ្រួសារនោះដោយធ្វើបានកម្មសិទ្ធិដីធ្លីត្រឹមត្រូវតាមច្បាប់ឬក៏តម្រូវឲ្យក្រុមហ៊ុនផ្ដល់សំណងជាទឹកប្រាក់ $7,000 ក្នុងមួយគ្រួសារចាលោកស្រីអង្ដឹងទៀតថាមកដល់ពេលនេះមានតំណាងពលរដ្ឋ10នាក់ក្នុងនោះស្ត្រី6នាក់ត្រូវបានក្រុមហ៊ុនរបស់លោកអុកញ៉ាហេងហុយប្តឹងទៅតុលាការខេត្តកោះកុងដោយចោទពីបទបរិហាកេរ្តិ៍ជាតំណាងពលរដ្ឋដែលជាប់បណ្ដឹងនៅតុលាការរូបនេះស្នើសុំអាជ្ញាធរពន្យារដំណោះស្រាយជូនប្រជាពលរដ្ឋឲ្យបានឆាប់ហើយនឹងស្នើសុំតុលាការទម្លាក់ចោលបទចោទប្រកាន់ចំពោះពួកគាត់យើងក៏ចង់បានសិទ្ធិសេរីភាពមកវិញហើយយើងក៏ចង់បានដំណោះស្រាយដីធ្លីមកវិញដែរដោយសារពួកយើងកំពុងតែប្រឈមនឹងការបាត់បង់ដីតាំងពីឆ្នាំ2007យូរមកហើយហើយយើងធ្លាក់ខ្លួនក្រយ៉ាងខ្លាំងជាទីបំផុតសម្រាប់កម្រោយ97យើងសូមឲ្យសម្ដេចយុរដ្ឋមន្ត្រីព្រមទាំងលោកជំទាវចោះមកផ្ដល់ដល់ភូមិធានីផ្ដល់មកមើលជាពលរដ្ឋកំពុងតែធ្លាក់ខ្លួនក្រនេះហើយមានរូបខ្ញុំផ្ដល់ព្រមទាំងតំណាងទាំង9អ្នកទៀតក៏ជាប់ប្រព័ន្ធតុលាការសូមឲ្យលោកប្រធានតុលាការខេត្តកោះកុងចោះមកផ្ដល់ផងមកមើលជាពលរដ្ឋកំពុងតែបាត់បង់ដីផ្ទាល់នេះឈឺចាប់ខ្លាំងមែនទែនដីខ្លួនឯងត្រូវបាត់បង់ហើយជាប់ប្រព័ន្ធតុលាការទៀតចា៎ជាវត្ថុអសីស្រីមិនអាចសុំការឆ្លើយតបរឿងនេះពីអភិបាលរងខេត្តកោះកុងលោកសុកសុធីនិងរដ្ឋលេខាធិការក្រសួងដែនដីលោកទេពធនបានទេនៅថ្ងៃទី23ខែតុលាដោយសារតែទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលចាតតងបញ្ហានេះអ្នកសម្របសម្រួលនៃអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហួអ៊ីនមានប្រសាសន៍ថាវិវាទដីធ្លីដែលអូសបន្លាយច្រើនឆ្នាំមកនេះគឺមានចំណុចគួរឲ្យសង្ស័យមួយពាក់ព័ន្ធនឹងការផ្លាស់ប្ដូរពីដីសម្បត្តិសេដ្ឋកិច្ចដែលរដ្ឋាភិបាលផ្ដល់ឲ្យក្រុមហ៊ុនហេងហុយអភិវឌ្ឍកាលពីឆ្នាំ2007ទៅជាដីមានប្លង់កម្មសិទ្ធិនៅឆ្នាំ2019ទៅវិញលោកយល់ថាក្រសួងដែនដីនិងអាជ្ញាធរពាក់ព័ន្ធគួរតែពិនិត្យលិខិតស្នាមកាន់កាប់ដីធ្លីរបស់ក្រុមហ៊ុនប្រកបដោយតម្លាភាពឡើងវិញនិងដោះស្រាយបញ្ចប់រឿងនេះជូនប្រជាពលរដ្ឋដើម្បីមានភាពយុត្តិធម៌ដើម្បីឲ្យប្រជាពលរដ្ឋមានជីវភាពទូទៅអាជ្ញាធរត្រូវគិតទៅលើជីវភាពប្រជាពលរដ្ឋជាមុនជាមិនអាចសម្លឹងទៅលោកញាម្នាក់តែមានដីគ្រប់លំដាប់ទៅលើមកភូមិនឹងធ្វើតែទាំងអស់ហើយប្រជាពលរដ្ឋអត់មានដីសម្រាប់ប្រកបប្រកាសផលសម្រាប់ធ្វើស្រែធ្វើចម្ការនឹងថាហ្នឹងវាជាមិនមែនជារឿងយុត្តិធម៌ឬក៏មានលំដាប់ពីសម្រាប់ប្រជាពលរដ្ឋដែលរស់នៅក្នុងមូលដ្ឋានហ្នឹងទេស្នើសុំថាឲ្យមានការស៊ើបអង្កេតច្បាស់លាស់ទៅមិនមែនចាំមកការស៊ើបអង្កេត4 5ថ្ងៃហើយបញ្ចប់ទៅរបាយការណ៍បដិសេធក្នុងការទទួលស្គាល់ពួកគាត់ទេហ្នឹងមិនមែនយើងត្រឹមត្រូវទេ
ចាកការពីដើមខែកក្កដាឆ្នាំ2019ក្រសួងរៀបចំដែនដីអះអាងថាប្រវត្តិ197កុសាមិនមានជាប់ពាក់ព័ន្ធនឹងករណីវិវាទដីសម្បទានដាំដំណាំអំពៅដែលផលិតស្ករសនាំចេញនៅក្នុងភូមិសាស្ត្រខេត្តកោះកុងនោះទេទន្ទឹមគ្នានោះរដ្ឋបាលខេត្តកោះកុងក៏បានចេញលិខិតមួយអះអាងថាទីតាំងដែលប្រវត្តិស្នើសុំកាត់ជ្រៀលនោះគឺស្ថិតនៅលើដីរបស់ក្រុមហ៊ុនហេងហុយដែលមានបានកម្មសិទ្ធិរួចហើយចាអាជ្ញាធរបញ្ជាក់ថាការដោះស្រាយបញ្ហានេះគឺជាដែនសមត្ថកិច្ចរបស់ស្ថាប័នតុលាការចាររដ្ឋាភិបាលបានផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនហេងហុយអភិវឌ្ឍជាង4000ហិកតាដើម្បីវិនិយោគដំណាំស្ករអំពៅកាលពីឆ្នាំ2007ចានៅឆ្នាំ2010ប្រជាពលរដ្ឋចោទក្រុមហ៊ុនហេងហុយថាបានយកគ្រឿងចក្រទៅឈូសឆាយដីលំនៅឋានប្រជាពលរដ្ឋហើយនឹងគម្រាមចាប់ខ្លួនប្រជាពលរដ្ឋណាដែលហ៊ានតវ៉ាចំពោះការឈូសឆាយវិតយកដីរបស់ក្រុមហ៊ុនចាពួកគាត់អះអាងថាបានចូលកាន់កាប់និងអាស្រ័យផលលើដីធ្លីចាប់តាំងពីឆ្នាំ1979មកម្លេះដោយមានបានកាន់កាប់ដីធ្លីទទួលស្គាល់ពីអាជ្ញាធរមូលដ្ឋានចាវត្ថុស៊ីស្រីមិនអាចសុំការបំភ្លឺរឿងនេះពីលោកហេងហ៊ុយប្រធានក្រុមហ៊ុនហេងហ៊ុយអភិវឌ្ឍនិងជាមន្ត្រីនគរបាលផ្កាយ2បានទេនៅថ្ងៃទី23ខែតុលាដោយសារតែទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលប៉ុន្តែលោកធ្លាប់ប្រាប់វត្ថុស៊ីស្រីកាលពីកន្លងទៅថាដីដែលក្រុមហ៊ុនលោកកំពុងកាន់កាប់នោះគឺមានប្លង់សូយ៉ោដីនិងបានកម្មសិទ្ធិត្រឹមត្រូវតាមច្បាប់ក្រសួងគេមកពិនិត្យមើលខាងខេត្តគេមកពិនិត្យមើលខ្ញុំមានប្លង់ដីអីត្រឹមត្រូវអត់មានអីទុំអំពីមកជាបរិវត្តនឹងទេបានជាបរិវត្តមានគេញញងហើយក៏ចេះទីនំនេះរាប់រយអ្នករាប់ពាន់អ្នកអីมันបានអ្នកអាងទីគ្នាច្រើននឹងចេះទីដើរគឺបាត់គេធ្វើឯងនឹងបំពុលសង្គមហ្នឹងណាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះប្រជាពលរដ្ឋឲ្យដឹងថាក្រុមហ៊ុនហេងហុយ Agriculture Group ដែលបានបដូរឈ្មោះទៅជាហេងហុយអភិវឌ្ឍបានឈប់ដាំដំណាំអំពៅចំណែករោងចក្រផលិតចិញ្ចឹមស្ករសក៏មិនឃើញមានសកម្មភាពមមាញឹកនោះដែរចាអង្គការសង្គមស៊ីវិលស្នើដល់ក្រសួងរៀបចំដែនដីនិងអាជ្ញាធរខេត្តកោះកុងគួររិះរកដំណោះស្រាយសមស្របណាមួយឲ្យប្រជាពលរដ្ឋរស់នៅស្រុកស្រែអំបិលដោយឈរលើគោលការណ៍ច្បាប់យុត្តិធម៌និងមនុស្សធម៌ដើម្បីបញ្ចប់វិវាទដីធ្លីដ៏រ៉ាំរ៉ៃមួយនេះចានាងខ្ញុំមកសុធានីវិទ្យុអសីស្រីប្រធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោករនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោករនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកអ្នកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពមោះមុតជាបន្តទៀតចា៎យើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងកាន់តែជោគជ័យបន្ថែមទៀតចា៎សូមលោកអ្នកនាងជួយយើងខ្ញុំដឹកគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណចាសជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានបញ្ចប់ក្រុមអង្គការសង្គមស៊ីវិលនិងតំណាងប្រទេសហត្ថលេខីមួយចំនួនលើកឡើងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅតែមានសុពលភាពនិងជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនគោរពនិងអនុវត្តតាមស្មារតីនៃកិច្ចព្រមព្រៀងជាអន្តរជាតិមួយនេះឲ្យបានត្រឹមត្រូវការជំរុញបែបនេះធ្វើឡើងនៅក្នុងឱកាសដែលក្រុមអង្គការសង្គមស៊ីវិលជិត30ស្ថាប័នរួមគ្នាប្រារព្ធខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅថ្ងៃទី23ខែតុលាដោយមានការចូលរួមពីតំណាងស្ថានទូតនៃប្រទេសហត្ថលេខីចំនួន4ផងដែរ
ភាគីរដ្ឋាភិបាលក៏ប្រារព្ធខួប30ឆ្នាំនេះត្រង់ត្រីធំផងដែរប៉ុន្តែលើកសរសើរពីសមិទ្ធផលនិងនយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនច្រើនជាងឲ្យតម្លៃលើកិច្ចព្រមព្រៀងមួយនេះពលរដ្ឋខ្មែរនិងសកម្មជនគណៈបកប្រឆាំងដែលរស់នៅតាមប្រទេសមួយចំនួនកាលពីថ្ងៃទី23ខែតុលាម្សិលមិញបានធ្វើបាតុកម្មដើម្បីរំលឹកខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលាឆ្នាំ1991ពួកគេបាននាំគ្នាលើកបដាដែលនិយាយអំពីសារៈសំខាន់នៃកិច្ចព្រមព្រៀងនេះនិងរូបថតដែលបង្ហាញពីការធ្វើទុកបុកម្នេញទៅលើអ្នកនយោបាយសកម្មជនបរិស្ថាននិងប្រជាពលរដ្ឋមានចំនួនដីធ្លីជាដើមព្រមទាំងដាក់ញត្តិទៅរដ្ឋាភិបាលក្នុងប្រទេសដែលពួកគេកំពុងរស់នៅដោយទាមទារឲ្យប្រទេសទាំងនោះជំរុញឲ្យរបបក្រុងភ្នំពេញអនុវត្តកិច្ចព្រមព្រៀងនេះឲ្យបានពេញលេញតាក់ទងទៅនឹងរឿងនេះដែរប្រទេសប្រជាធិបតេយ្យមួយចំនួនជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកមកគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឲ្យបានពេញលេញប្រទេសទាំងនោះក៏ជំរុញឲ្យប្រទេសហត្ថលេខីទាំងអស់រួមគ្នាដើម្បីទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនងាកមកគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញព្រមទាំងរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅឆ្នាំ2022និងឆ្នាំ2023ខាងមុខការអំពាវនាវនេះធ្វើឡើងក្នុងខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលាកាលពីថ្ងៃម្សិលមិញក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី22ខែតុលាសមាជិកព្រឹទ្ធសភាលោក Edward Mackey ព្រមទាំងសមាជិកព្រឹទ្ធសភាជាច្រើនរូបទៀតបន្តបដិញ្ញាគាំទ្រដល់សេចក្តីប៉ងប្រាថ្នារបស់ប្រជាពលរដ្ឋខ្មែរដែលចង់បានសន្តិភាពវិបុលភាពប្រជាធិបតេយ្យនិងអធិបតេយ្យភាពដូចបានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក្រុមសមាជិកព្រឹទ្ធសភាទាំងនោះក៏បានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាត្រូវរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងបោះឆ្នោតជាតិខាងមុខប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បន្ថែមពីនេះរដ្ឋាភិបាលកម្ពុជាត្រូវទម្លាក់ចោលបទចោទប្រកាន់និងដោះលែងសកម្មជនបកប្រឆាំងអ្នកសារព័ត៌មានសកម្មជនបរិស្ថាននិងសង្គមជាដើមដោយងាកមកគោរពរដ្ឋធម្មនុញ្ញនិងរក្សាជំហរអព្យាក្រឹតរបស់ខ្លួនអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ថាការប្រើហិង្សាលើក្រុមស្ត្រីតវ៉ាថ្ងៃសុក្រពីសំណាក់ក្រុមសន្តិសុខនៅមុខស្ថានទូតបារាំងប្រចាំកម្ពុជាកាលពីថ្ងៃទី22ខែតុលាគឺផ្ទុយពីបញ្ញត្តិសិទ្ធិមនុស្សនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទោះបីជាយ៉ាងណាមន្ត្រីរដ្ឋាភិបាលថាការរិះគន់រដ្ឋាភិបាលអំពីស្ថានភាពប្រជាធិបតេយ្យនិងសិទ្ធិមនុស្សគឺជាការរំលោភបំពានអធិបតេយ្យភាពដែលមិនយល់អំពីស្ថានភាពជាក់ស្ដែងនៅកម្ពុជាចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចា៎នាងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លៀងឃ្លាតឡើយចា៎សម្រាប់ពេលនេះនាងខ្ញុំខែសុណងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា